នេះថ្ងៃនេះខ្ញុំចង់បង្ហាញទាំងអស់គ្នាអំពីការធ្វើសិល្បៈបែបទំនើបមួយគឺការចាក់ពណ៌បញ្ចូលគ្នាដែលមិចពណ៌បញ្ចូលគ្នានៅលើផ្ទាំងក្រណាត់របស់យើងនេះហើយថ្ងៃនេះសង្ឃឹមថាអ្នកដែលមើលឃើញវីដេអូនេះហើយនៅពេលដែលស្រឡាញ់ចូលចិត្តយើងអាចចាប់ផ្ដើមសាកល្បងទាំងអស់គ្នាបានអញ្ចឹងតោះយើងមកមើលសម្ភារៈរបស់យើងត្រូវមានអីខ្លះសម្រាប់ការធ្វើការសិក្សាពីមេរៀននេះអញ្ចឹងទី1គឺយើងត្រូវមានផ្ទាំងក្រណាត់ដែលយើងត្រូវចាប់ផ្ដើមធ្វើអញ្ចឹងក្រណាត់ទាំងនេះគឺយើងអាចជ្រើសរើសទំហំខ្លួនយើងបានតាមអ្វីដែលយើងចង់បានមានធំមានតូចឬក៏ຂະຫນាតណាមួយដែលយើងស្រឡាញ់ចង់ដាក់តាំងនៅក្នុងបន្ទប់ឬមួយក៏កន្លែងដែលយើងចូលចិត្តណាឥឡូវនេះគឺមានផ្ទាំងក្រណាត់មួយមានសម្ភារៈដូចជាខ្មៅដៃជក់ស្លាបព្រាសម្រាប់បៀកពណ៌ធ្វើសិល្បៈរបស់យើងហើយពណ៌ដែលយើងត្រូវប្រើគឺវាមានប្រភេទពណ៌នេះគឺពណ៌ Acrylic ណានេះគឺពណ៌លឿងពណ៌សពណ៌ខ្មៅហើយនិងពណ៌ក្រហមណាហើយនិងពណ៌រាងក្រូចអញ្ចឹងការប្រើប្រាស់ពណ៌របស់យើងគឺស្ថិតទៅលើការចង់បាននិងការស្រឡាញ់របស់យើងអញ្ចឹងសម្រាប់អ្នកដែលចូលចិត្តចង់បានពណ៌អីយើងអាចជ្រើសរើសពណ៌ខ្លួនយើងអញ្ចឹងថ្ងៃនេះខ្ញុំនឹងចាប់ផ្ដើមបង្ហាញពីរបៀបនៃការធ្វើរបស់វាថាតើយើងចាប់ផ្ដើមធ្វើយ៉ាងម៉េចបានចេញទៅជាសិល្បៈមួយបែបទំនើបអញ្ចឹងអូខេតោះយើងចាប់ផ្ដើមទាំងអស់គ្នាអូខេឥឡូវយើងចាប់ផ្ដើមយើងមានទឹករបស់យើងហើយនឹងកំប៉ុងដែលយើងត្រូវលាយពណ៌នឹងនេះរបស់យើងណាទាំងអស់គ្នាអាចមើលណាត្រូវដាក់ទឹកលាយជាមួយនឹងពណ៌របស់យើងជាមុនហើយតិចឬច្រើនអាស្រ័យទៅលើការលាយរបស់យើងប្រើទឹកច្រើនគឺពណ៌របស់យើងនឹងមានលក្ខណៈរាវស្ដើងតែបើយើងប្រើទឹកតិចពណ៌របស់យើងវានឹងក្រាស់ហើយនៅពេលនោះគឺយើងប្រើប្រាស់ជាមួយឡាព្រាឬមួយក៏អ្វីក៏បានដើម្បីកូរនៅពណ៌របស់យើងនេះឲ្យសព្វបញ្ចូលគ្នាសិនមុនពេលដែលយើងប្រើប្រាស់ជាមួយនឹងផ្ទាំងរូបរបស់យើងឥឡូវយើងកុំឲ្យចាំយូរយើងមកធ្វើជាមួយនឹងការដាក់ពណ៌បែបនឹងដូចគ្នាជាមួយនឹងផ្ទាំងមួយផ្សេងទៀតវ៉ាវពណ៌លឿងណាបងប្អូនគ្នាការចាក់របស់យើងគឺអាស្រ័យទៅលើការស្រឡាញ់និងការចង់បានរូបភាពរបស់យើងហ្នឹងអញ្ចឹងប្រភេទពណ៌ដែលខ្ញុំលាយឲ្យប្រើថ្ងៃនេះគឺចង់ឲ្យទាំងអស់គ្នាយល់ពីពណ៌ដែលដំបូងពណ៌ដែលយើងចាប់ផ្ដើមធ្វើនឹងសិល្បៈរបស់យើងហ្នឹងគឺតាក់ទងជាមួយនឹងពណ៌លឿងពណ៌ក្រហមនិងពណ៌ខៀវណាអញ្ចឹងអូខេលេខដដែលដើម្បីវាពណ៌រូបភាពរបស់យើងឥឡូវយើងធ្វើការបង្ហូរពណ៌របស់យើងនឹងដូចរូបភាពលើកមុនអញ្ចឹងពណ៌នៅក្នុងរូបភាពរបស់យើងនេះវាអាស្រ័យទៅលើការស្រឡាញ់ចង់បានរបស់យើងតើវាលំហូរបែបណាដែលយើងចង់បានពណ៌ដែលយើងចាក់មិចបញ្ចូលគ្នាហ្នឹងវានឹងคล้ายទៅជារូបភាពមួយសម្រាប់បង្ហាញយើងអូខេតែម្ដងអូខេឥឡូវយើងមានពណ៌ធ្ងន់និងពណ៌ស្រាលខ្លះហើយអញ្ចឹងសម្រាប់ខ្ញុំអត់តន់គិតថាវាល្អគ្រប់គ្រាន់អញ្ចឹងខ្ញុំប្រើពណ៌ខ្មៅដើម្បីចាក់ពណ៌លើរូបនឹងបន្ថែម ឥ
គ្នាស្រឡាញ់ឬអត់ទេប៉ុន្តែនេះជាការបង្ហាញមួយសម្រាប់បង្ហាញកន្លឹះដល់អ្នកដែលស្រឡាញ់ចូលចិត្តសិល្បៈនេះឲ្យមាននៅគំនិតច្នៃប្រឌិតបន្ថែមទៀត